ឱកាសចុងក្រោយមកដល់ហើយសួរសុធារាប្រកាសរោគស្នេហាថ្មីនឹងជាលើកចុងក្រោយបន្ទាប់ពីចែកផ្លូវគ្នាជាមួយនឹងសំពូនមីដាដាបងប្អូនជាទីគោរពរាប់អានមកតាមការបង្ហោះសារនៅលើបណ្ដាញទំនាក់ទំនងសង្គមរបស់តារាសម្ដែងស្រីសៀវសុធារាទោះបីជានាងបាត់បង់ការងារក៏ដូចជាបាត់បង់ស្វាមីដែលនាងធ្លាប់ផ្ដល់ក្តីសុខជាមួយនឹងគ្នាក៏ដោយទោះបីជាយ៉ាងណានៅពេលថ្មីថ្មីនេះនាងបានប្រកាសសារជាថ្មីម្ដងទៀតហើយក៏ជាឱកាសជាលើកចុងក្រោយសម្រាប់កំឡោះកំឡោះណាដែលចង់ចែចូវក៏ដូចជាចង់បាននាងធ្វើជាភរិយាគឺអាចចូលរួមបានដោយបើចូលស្ដីនាងហើយនិយាយជាមួយនឹងនាងឲ្យត្រូវរូវទៅគឺនឹងទទួលបានបបស្នេហាពិតជាមួយនឹងគ្នាពាក់ព័ន្ធជាមួយនឹងបញ្ហានេះដោយដែលប្រិយមិត្តមហាជនជាច្រើនបានទទួលជ្រាបនឹងស្គាល់រួចទៅហើយគឺអតីតតារាសម្ដែងដ៏ល្បីឈ្មោះអ្នកនាងសឿសុធារាដែលជាតារាសម្ដែងស្រីជើងចាស់ពោពេញទៅដោយសមត្ថភាពនិងទេពកោសលតែយ៉ាងណាក៏ដោយតារារូបនេះគឺបានបាក់ខ្លួនពីបង្ហាញនៅលើវិថីសិល្បៈច្រើនឆ្នាំក្រោយពីនាងបានរៀបការជាមួយនឹងអនាគតជាមួយនឹងតារាចម្រៀងលោកសំពូនមីដាដាបន្ទាប់ពីបានចែកផ្លូវគ្នាស្ងាត់ស្ងាត់ជាមួយនឹងអតីតស្វាមីអ្នកនាងសឿសុធារាបានបញ្ជាក់ក្តែងក្តែងអំពីការចង់បានស្នេហាលើកទី2ហើយក៏ចង់រៀបការលើកទី2ហើយក៏ជាការលើកចុងក្រោយសម្រាប់នាងផងដែរតាមរយៈការបង្ហោះសារមួយទៀតរបស់សឿសុធារានៅយប់ថ្ងៃទី6ខែមេសាឆ្នាំ2021នេះនៅលើគណនី Facebook របស់ខ្លួនដោយបានបញ្ជាក់យ៉ាងដូចនេះថានៅក្នុងមួយជីវិតនេះខ្ញុំសូមរៀបការតែ2ដងទេគឺសម្រាប់បងប្អូនទាំងអស់គ្នាតែបើសិនជាការរៀបការលើកទី2របស់ខ្ញុំបរាជ័យទៀតនោះដូចរបស់ខ្ញុំបេះដូងរបស់ខ្ញុំគ្មានប្រអប់ចម្ពោះរឿងស្នេហាទៀតឡើយគួររំលឹកផងដែរថាអ្នកនាងសឿសុធារានិងលោកសំពូនមីដាដាបានចាប់ដៃគ្នាកសាងអនាគតជាប្តីប្រពន្ធបានរយៈប្រមាណជាច្រើនឆ្នាំដែរហើយបានបន្សល់ទុកនៅកូន2នាក់ជាចំណងដៃនៃសេចក្តីស្នេហាអពិពិពាណរបស់អ្នកទាំងពីរដោយកូនស្រីមានអាយុ10ឆ្នាំនិងកូនប្រុសពៅមានអាយុ3ឆ្នាំសឿសុធារាដែលជាតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពបានប្រកាសក្តែងក្តែងជាពិសេសកំឡោះកំឡោះដែលបេះដូងនៅទំនេរហើយមានចិត្តស្មោះមិនងាករេថែរក្សានាងនិងមើលថែរក្សាកូនបានល្អបាននាងនឹងទទួលយកបាទធ្វើជាស្វាមីតែម្ដងចំពោះការទទួលយកធ្វើជាស្វាមីនេះនាងមានលក្ខខណ្ឌទៀតផងថានាងទទួលបានតែបើលើកទី2តែប៉ុណ្ណោះហើយនឹងមានការរៀបអាពាហ៍ពិពាហ៍ចូលចែចូវទៅតាមប្រពៃណីនិងបើចំពោះការបង្ហោះសារលើបណ្ដាញទំនាក់ទំនងសង្គមរបស់សឿសុធារានីធ្វើឲ្យមហាជនជាច្រើនពិតជាមានការភ្ញាក់ផ្អើលដែលនឹកស្មានមិនដល់ថាសឿសុធារាអាចបែកគ្នាជាមួយនឹងសំពូនមីដាដាតទៅសោះបើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like